ចាំនិយាយហើយចែកខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំមិនទេស្អីដែរគាត់គឺថាដឹងហ្មងហើយមានតែគាត់គេញ៉ាំថាក្បាលរបស់ឆ្ងាញ់ណាទៀតចុងដាក់នៅណាទីខានឆៃអូយចង់ហូបទីអូយដាក់ស្គរឡើងផ្អែមគឺចង់ជាតិដាក់បងស្អីខំទិញអោហ៎ឥឡូវខ្ញុំបុកតែចង់ផ្សេងគ្រាប់តែអាភ័យក្របនោះខ្ញុំញ៉ាំម្នាក់ឯងអាពីរបីក្របនោះគាត់ពួកគាត់ចេះហិលហ៎អូខ្ញុំមានអារម្មណ៍ថាវាតបខំទេវាធម្មជាតិឈើសំស័កតែនេះសិនអានេះមិនទេខៀវឃើញចឹងហិលមិនចង់ហូបទៀតណាแค่เต็งอ่ะบ้านหอมมากอืมจําเหวบ้านด้วยค่ะ